យើងខំខំយក3000ហ្នឹងចំណែកពូយើងត្រូវលុបតែការលុបអត់មកវិញយើងឃើញរូបមិនស្អាតបានយើងមានអារម្មណ៍ចាំលុបទៅបាក់រូបអាយ៉ាងហ្នឹងតាមចិត្តមានអីអត់ទៅបាត់កាយអត់ស្គាល់មុខស្គាល់ឈ្មោះសាក់សុំទៅឲ្យយ៉ាក់សាក់ខាងគេនៅណាយ៉ាក់ហ្នឹងជាប់បាត់ត្រាចអូហ្នឹងហើយបងអាមានរូបខ្លាបាត់អឺស្ទូញ៉ាំថាកាណាចាញ៉ាំអីថាកាណានៅផ្លូវចិត្តដល់ខែ6នៅផ្លូវវៃស្រេងតែលេងបានត្រូវតែចាប់ចង់វាបន្តិចអស់ហើយណៅដៃកន្លះម៉ោងយ៉ាងញ៉ាំផលយើងប៉ោះមើលចាំចោលដល់តែទៅទៀតទេអេដ
យកដាក់ YouTube ហើយចាំមើល channel ចាំត្រូវវិញតែគេមកទៅ